네, 오늘 로마서 제15강 시작하도록 하겠습니다. Ngày nắng cứ dương chập áo ở Merian ở Rome Trung Quốc ở Merian đọc Pram. 네, 오늘의 주제는 왜 믿고 나서 율법으로 다시 돌아가면 안 될까요? 입니다. Chúng chúng nón chứ bật thiên bao dương ngày nắng cứ thả hai tờ ấy nè chưa hai mình trâu trở lọc tao ai cất bị này vinh. 네, 로마서 7장 1절부터 6절 말씀까지 읽겠습니다. Chúng ở ạc bao không ngọc pi dương cứ Rome Trung Quốc ti bầm pi kho ti muối đau kho ti bầm muối dương án. Ao bong ôn ơi khi ông nị dây chồng phu bong ôn đại qua cất bị này ta nè ro khi mình đăng tê rư cất bị này miên ông nại lơ mình nu tai khung pe kê miên chỉ vật phần nô. ឧបមាថាស្រីម្នាក់ដែលបានរៀបការតាមច្បាប់ដរាបណាប្តីនៅមានជីវិតនាងត្រូវនៅជាប់ជាមួយប្តីតែបើប្តីស្លាប់ទៅនាងរួចពីច្បាប់របស់ប្តីហើយ ដូចនេះបើនាងរស់នៅជាមួយបុរសម្នាក់ទៀតគឺប្តីនៅរស់នោះនាងមានឈ្មោះថាជាស្រីផិតក្បត់ប៉ុន្តែបើប្តីនាងស្លាប់នាងរួចពីច្បាប់នោះហើយទោះបើនាងរៀបការនឹងបុរសម្នាក់ទៀតក៏នាងមិនមានឈ្មោះថាផិតក្បត់ដែរ បងប្អូនអើយអ្នករាល់គ្នាក៏បានស្លាប់ខាងឯក្រឹតវិន័យដោយសារព្រះកាយរបស់ព្រះគ្រីស្ទដែរដើម្បីឲ្យអ្នករាល់គ្នាទៅជាប់នឹងម្នាក់ទៀតគឺជាប់នឹងព្រះអង្គដែលមានព្រះជន្មរស់ពីស្លាប់ឡើងវិញដើម្បីបង្កើតផលថ្វាយព្រះ បិទកាលយើងនៅខាងសាច់ឈាមនៅឡើយនោះសេចក្តីបំណងប្រាថ្នារបស់បាបដែលជំរុញកើតក្រឹតវិន័យបានធ្វើឲ្យសកម្មភាពនៅក្នុងអវយវៈរបស់យើងដើម្បីបង្កើតផលផ្លែឲ្យសេចក្តីស្លាប់ តែឥឡូវនេះយើងបានរួចពីក្រឹតវិន័យហើយគឺស្លាប់ខាងឯការដែលបានឃុំឃាំងយើងដើម្បីឲ្យយើងគោរពបម្រើតាមរបៀបថ្មីរបស់ព្រះវិញ្ញាណមិនមែនតាមរបៀបចាស់របស់គម្ពីរវិន័យឡើយ Amen. 아멘. 예, 지난주에 배운 말씀이 우리는 이제 그리스도와 연합하여 하나님의 종이 되었다 말씀했습니다. សប្តាហ៍មុនយើងបានរៀនអំពីប្រធានបទយើងគឺថាយើងបានរួបរวมជាមួយព្រះគ្រីស្ទចឹងហើយយើងបានកើតជាបាវបម្រើរបស់ព្រះជាម្ចាស់ 근데 복음을 여기까지 이해하면 또 다른 질문이 떠오를 수 있습니다. ចឹងនៅពេលយើងនិយាយដល់ចំណុចយើងចាប់ផ្ដើមមានចម្ងល់សួរទៀតដែរ 네, 의롭다함 받은 성도들이 이제 그 신앙생활 할 때 성공이 어디에 있는가? ចឹងសួរថាតើពួកបរិសុទ្ធអ្នកជឿព្រះអង្គគេហៅថាពួកបរិសុទ្ធដែលទទួលបានសេចក្តីសុចរិតនឹងតើពួកគេអាចជោគជ័យនៅក្នុងក្តីជំនឿរបស់គេដោយវិធីណា 하나님의 종으로 살기를 결단하고 노력함으로 자신의 행위에 그 성공이 달려 있는 게 아닌가라는 것입니다. អញ្ចឹងគេថាអញ្ចឹងបើសិនជាគេជាអ្នកបម្រើរបស់ព្រះជាម្ចាស់អញ្ចឹងតើគេអាចនឹងត្រូវតែខំប្រឹងប្រែងដើម្បីបានជោគជ័យឬក៏យ៉ាងណា 즉 신앙생활 하다 보면 이제부터는 우리가 하나님의 종으로서 그분의 율법인 성경 말씀을 공부하고 연구해서 율법대로 지켜야 된다. 정말 힘쓰면 되겠다. 그런 생각을 하게 되죠. នៅពេលដែលយើងជឿព្រះអង្គយើងរស់ក្នុងក្តីជំនឿពេលហ្នឹងយើងអាចមានកំណត់មួយគិតថាឥឡូវយើងខ្លាចជាអ្នកបម្រើរបស់ព្រះអង្គហើយអញ្ចឹងយើងត្រូវតែខំរៀនព្រះគម្ពីរដែលជាក្រឹតវិន័យរបស់ព្រះអង្គយើងក៏ត្រូវតែខំព្យាយាមគោរពតាមក្រឹតវិន័យរបស់ព្រះអង្គ 예, 이 지점에서 우리는 다시 율법으로 돌아가라 그런 유혹을 받게 되는 것입니다. ក៏ប៉ុន្តែពេលយើងមកដល់ចំណុចនេះយើងគិតអំពីចំណុចនេះវានឹងធ្វើឲ្យយើងធាក់ចូលសេចក្តីល្បួងមួយដែលតាក់ទាញយើងឲ្យយើងចូលទៅខាងក្រឹតវិន័យវិញ 이제 거듭났으니까 우리가 이제 다시 착하게 살아서 열심히 살아서 구원을 완성해야 되는 거 아닌가 그런 생각을 하게 되는 거죠. ចឹងគឺមានថាយើងមានក៏មានចិត្តគឺយើងកើតចិត្តមួយថាយើងបានកើតជាថ្មីហើយចឹងយើងត្រូវតែខំរស់នៅឲ្យបានល្អខ្លះជាមនុស្សល្អដើម្បីឲ្យយើងនឹងបានមកគ្រប់សេចក្តីសង្គ្រោះរបស់ខ្លួនឯង 그러나 이렇게 하면 믿음으로 시작하였다가 그 결론은 다시 행위로 율법으로 돌아가게 됩니다. ក៏ប៉ុន្តែបើសិនយើងគិតអញ្ចឹងហើយយើងធ្វើអញ្ចឹងមានន័យថាយើងនឹងចាប់ផ្ដើមដំបូងដោយក្តីជំនឿយើងចាប់ផ្ដើមជឿព្រះអង្គមុនដំបូងដោយក្តីជំនឿក៏ប៉ុន្តែចុងក្រោយយើងបែរទៅជាបញ្ចប់ដោយក្រឹតវិន័យបញ្ចប់ដោយការប្រព្រឹត្តរបស់ខ្លួនឯងវិញ 믿음으로 시작해서 믿음으로 끝까지 가야 되는데
믿음으로 시작했다가 여기서 많은 사람들이 추락하는 것입니다. ចឹងដើមឡើយយើងត្រូវតែផ្ដើមដោយចាប់ផ្ដើមដោយក្តីជំនឿហើយក៏ត្រូវតែបញ្ចប់ដោយក្តីជំនឿដែលមានថាយើងជឿរហូតក៏ប៉ុន្តែមនុស្សជាច្រើនបានចាប់ផ្ដើមដោយក្តីជំនឿតែដើរដល់ពាក់កណ្ដាលគេធ្លាក់ចូលទៅក្នុងព្រឹត្តវិន័យវិញ 즉 믿은 지 오래된 그리스도인들은 어느덧 이제 믿음에서 떠나서 내가 열심히 해야 돼, 율법을 지켜야 돼, 그런 율법으로 하나님께 순종하려고 애를 쓰게 됩니다. មានន័យថាអ្នកជឿគ្រីស្ទានដែលគាត់បានជឿយូរហើយមុនដំបូងគាត់ជឿដោយក្តីជំនឿក៏ប៉ុន្តែយូរទៅគាត់ចាប់ផ្ដើមគាត់ថាអូគាត់ត្រូវតែខំប្រឹងប្រែងខ្លួនឯងគាត់ត្រូវតែព្យាយាមស្ដាប់បង្គាប់ព្រះអង្គអញ្ចឹងហើយធ្វើឲ្យគាត់ចាក់ចេញពីក្តីជំនឿ 즉 우리가 항상 예수님을 바라봐야 되고 십자가를 바라봐야 되는데 우리가 착하게 살아야 돼, 뭐 열심히 해야 돼, 자기의 노력을 강조하게 되는 거죠. គឺមានន័យថាយើងតាមពិតយើងត្រូវតែរស់នៅដោយក្តីជំនឿដោយសម្លឹងទៅកាន់ព្រះយេស៊ូវគ្រីស្ទសម្លឹងទៅកាន់ជើងឆ្កាងរបស់ព្រះអង្គក៏ប៉ុន្តែយើងមិនធ្វើអញ្ចឹងយើងបែរជាមកគិតថាអូយើងត្រូវតែរស់នៅបានចិត្តធ្វើមនុស្សល្អយើងត្រូវតែព្យាយាមរស់នៅឲ្យបានល្អគឺគិតបែបហ្នឹងឯង 그래서 교회 오래 다니면서 성경을 읽고 또 설교 말씀을 듣고 이렇게 살아야 됩니다. 그런 말씀을 들으면서 아, 내가 하나님의 종으로서 이렇게 살아야 되는구나. 그러니까 율법주의로 이렇게 잘못 빠질 수가 있습니다. យើងនៅពេលយើងស្ដាប់ព្រះបន្ទូលយើងទៅព្រះវិហារយើងស្ដាប់ការអធិប្បាយប្រាប់យើងថាយើងត្រូវតែព្យាយាមធ្វើជាអ្នកបម្រើដ៏ស្មោះត្រង់ត្រូវតែព្យាយាមធ្វើបែបនេះធ្វើបែបនោះអញ្ចឹងការដែលយើងស្ដាប់បែបហ្នឹងអាចធ្វើឲ្យយើងធ្លាក់ចូលទៅក្នុងការគោរពព្រឹត្តវិន័យវិញមានថាយើងត្រូវតែធ្វើអ្វីម្យ៉ាងដើម្បីបានសេចក្តីសង្គ្រោះ 이렇게 하면 믿음으로 시작했다가 믿음으로 끝나지 못하고 행위로 마치게 되는 것입니다. យើងការដែលយើងធ្វើបែបហ្នឹងមានថាយើងចាប់ផ្ដើមដំបូងដោយក្តីជំនឿឯងក៏ប៉ុន្តែយើងអត់បានបញ្ចប់វាដោយក្តីជំនឿឯងតែយើងបានបញ្ចប់វាដោយការប្រព្រឹត្តរបស់ខ្លួនឯងវិញ 그래서 우리가 항상 기억해야 될 것은 복음을 계속해서 들어야 돼요. 계속해서 예수님만을 바라보고 예수님의 십자가의 은혜만을 우리가 계속 바라봐야 됩니다. អញ្ចឹងហើយបានជាយើងត្រូវតែស្ដាប់ដំណឹងល្អម្ដងហើយម្ដងទៀតស្ដាប់រហូតហើយយើងត្រូវតែគិតពីព្រះយេស៊ូវយើងត្រូវតែស្វែងយល់ពីយើងត្រូវតែស្វែងរកព្រះគុណគ្រប់ពេលវេលា 그래야 우리 신앙생활의 목표가 흔들리지 않고 우리가 살아가는 신앙생활이 흔들리지 않을 수 있습니다. ព្រោះតែយើងធ្វើបែបហ្នឹងទៅវាធ្វើឲ្យក្តីជំនឿរបស់យើងមិនរង្គោះរង្គើធ្វើឲ្យគោលដៅនៃក្តីជំនឿរបស់យើងវាមិនរង្គោះរង្គើ 오늘은 이 질문에 대해서 율법을 죽기 전에서는 벗어날 수 없는 남편 그것에 비유하고 있습니다. នៅក្នុងព្រះគម្ពីរអត្ថបទព្រះគម្ពីរថ្ងៃហ្នឹងបានប្រៀបធៀបកាត់វិន័យដូចជាប្តីមួយដែលយើងមិនអាចចាក់ចេញពីប្តីហ្នឹងបាន 1절 2절 말씀 យើងមើលខទី1ខទី2លក្ខណៈជួយអានមួយ អោបងប្អូនអើយខ្ញុំនិយាយចំពោះបងប្អូនដែលស្ដាប់ក្រឹតវិន័យតើអ្នករាល់គ្នាមិនដឹងទេឬក្រឹតវិន័យមានអំណាចលើមនុស្សតែក្នុងពេលគេមានជីវិតតែប៉ុណ្ណោះឧបមាថាស្ត្រីម្នាក់ដែលបានរៀបការតាមច្បាប់ដរាបណាប្តីនៅមានជីវិតនោះនាងត្រូវជាប់ជាមួយប្តីតែបើប្តីស្លាប់ទៅនាងរួចពីច្បាប់របស់ប្តីហើយ អាមែន 네, 그래요. 첫 번째 그 율법 이 율법 남편과 함께 살면 열매를 맺지 못합니다. ចំណុចទី1របស់យើងនៅថ្ងៃហ្នឹងគឺថានៅពេលដែលយើងនៅជាប់ជាមួយប្តីដែលជាក្រឹតវិន័យហ្នឹងយើងមិនអាចបង្កើតផលអីបានទេ 유대인뿐만 아니라 모든 사람에게는 마음에 그 하나님께서 주신 양심이 있어요. 율법이 있어요. 그래서 살아있는 동안 결코 이 율법이라는 남편을 떠날 수가 없습니다. មិនត្រឹមមិនមែនសម្រាប់តែជនជាតិយូដែរអ្នកណាក៏ដោយឲ្យតែជាមនុស្សនៅក្នុងចិត្តព្រះអង្គបានប្រទានបញ្ញាចិត្តឲ្យពួកគេគឺថាប្រទានក្រឹតវិន័យឲ្យពួកគេអញ្ចឹងពួកគេមិនអាចចាក់ចេញពីក្រឹតវិន័យបានទេ 그래서 사람들이 뭐 거짓말을 하거나 뭐 잘못을 하면 양심에 찔리기 때문에 그런 죄책감을 느끼죠. អញ្ចឹងហើយបានជាមនុស្សយើងនៅពេលយើងធ្វើខុសយើងកុហកគេឬមួយក៏យើងធ្វើអ្វីមិនគប្បីហ្នឹងគឺយើងមានសតិសម្បជញ្ញៈរបស់យើងវាចាក់យើងមានអារម្មណ៍អត់សុខទេ 그래서 아내가 항상 남편을 섬기면서 또 더불어 살아가는 것처럼 개인적으로는 그 양심의 율법에 또 사회적으로는 도덕이나 또 법으로 또 종교적으로는 율법과 어떤 그런 경전 그것에 우리가 매여서 살아갑니다.
អញ្ចឹងវាដូចជាមនុស្សស្រីម្នាក់ដែលគាត់ត្រូវរស់នៅជាប់ជាមួយនឹងប្តីគាត់ដោយមិនអាចចាកចេញពីប្តីគាត់បានវាហាក់ដូចជាសម្រាប់ខ្លួនយើងផ្ទាល់គឺវាដូចជាវាជាសតិសម្បជញ្ញៈមួយដែលវាព្យាយាមចាក់យើងនៅពេលយើងធ្វើខុសហើយសម្រាប់ក្នុងសង្គមគេវាខ្លះជាក្រមសីលធម៌ហើយនៅក្នុងសាសនាវាគឺជាព្រឹត្តិវិន័យឬមួយក៏ហៅគម្ពីរវិន័យទាំងអស់ហ្នឹងគឺជារបស់ដែលយើងមិនអាចចាកចេញពីវាបានទេ 그래서 모든 사람은 이 율법을 떠나서 살 수 없고 율법과 더불어서 살아가고 있습니다. ចឹងហើយបានជាមនុស្សទាំងអស់លើពិភពលោកហ្នឹងអត់មានអ្នកណាគេបានរួចផុតពីក្រឹតវិន័យទេពួកគេត្រូវតែរស់នៅជាមួយវាមួយជីវិត 근데 이 율법이라는 남편은 아내를 사랑하는 것이 아니라 정말 깐깐하게 아내를 괴롭히는 그런 남편에 해당합니다. ក៏ប៉ុន្តែប្តីដែលជាក្រឹតវិន័យហ្នឹងណាគាត់អត់ស្រឡាញ់ប្រពន្ធគាត់ទេគាត់គឺជាប្តីដែលតឹងរឹងបំផុត 네, 오래전에 적과의 동침이라는 영화가 있었습니다. តាំងមានរឿងមួយរឿង movie មួយគឺមានចំណងជើងថារួមដំណេកជាមួយសត្រូវ 이 여자 주인공은 정말 예쁘기도 하지만 이 남자 주인공도 잘생기고 또 돈도 많은 사람이었어요. ចឹងយើងមើលនៅក្នុងរឿងហ្នឹងតួស្រីស្អាតដែរហើយតួប្រុសក៏សង្ហាដែរហើយជាអ្នកមាន 그런데 이 남편은 아주 극도로 깨끗해야 되고 더러우면 안 되고 그런 것을 집착하는 그런 결백증이 있었습니다. ក៏ប៉ុន្តែប្តីហ្នឹងគឺជាមនុស្សម្នាក់ដែលមានជំងឺផ្លូវចិត្តមួយយ៉ាងគឺថាត្រូវតែស្អាតត្រូវតែល្អត្រូវតែមានសណ្ដាប់ធ្នាប់គ្រប់យ៉ាងហ្មង 집안이 조금만 더러워도 안 되고 그리고 먼지 하나 없어야 됐어요. គឺនៅក្នុងផ្ទះហ្នឹងអត់អាចឲ្យមានអីកខ្វក់អីសូម្បីតែធូលីដីមួយក៏មិនអាចមានបានដែរ 남편이 얼마나 까다로운지 이 여자는 아무리 열심히 해도 이 남편을 만족시킬 수가 없었습니다. អញ្ចឹងហើយប្តីហ្នឹងមិនដឹងប្តីហ្នឹងគឺថាមិនដឹងគាត់ទៀមទីដល់កម្រិតណាគឺថាប្រពន្ធហ្នឹងធ្វើយ៉ាងណាក៏មិនអាចគាប់ចិត្តប្តីហ្នឹងបានដែរ 이처럼 율법은 만족시킬 수 없는 남편, 늘 지적만 하는 그런 남편과 같습니다. អញ្ចឹងដូចគ្នានេះអញ្ចឹងគឺក្រឹតវិន័យគឺដូចជាប្តីដែលយើងមិនអាចបង្គ្រប់ចិត្តប្តីហ្នឹងបានទេគឺជាប្តីដែលបន្ទោសពីថ្ងៃពីព្រឹកដល់យប់ 예, 이 율법이라는 남편과 함께 살면서 뭐 행복할 수 있는 여자, 또 합격할 만한 여자는 한 명도 없죠. អត់មានមនុស្សស្រីណាដែលរស់នៅជាមួយប្តីជាក្រឹតវិន័យហ្នឹងបានប្រឡងជាប់ឬមួយបានទទួលជោគជ័យនោះទេ 예, 이 율법이라는 남편과 함께 살면 어떠한 열매를 맺을 수 있는 것이 아니라 계속해서 지적당하고 정죄만 받게 됩니다. អញ្ចឹងហើយបើសិនជាមនុស្សបើសិនជាយើងនៅជាមួយនឹងប្តីដែលជាក្រឹតវិន័យហ្នឹងយើងមិនអាចបង្កើតផលអីបានទាំងអស់ចុងក្រោយយើងបានតែការទទួលទោសការថ្កោលទោសប៉ុណ្ណោះ 마치 영화 속의 여자 주인공이 율법이라는 남편과 함께 살면서 계속 숨이 막히고 막 살이 말라가고 정말 힘들어하는 거의 죽어가는 상태와 비슷합니다. ដូចក្នុងរឿងហ្នឹងអញ្ចឹងមនុស្សតួស្រីហ្នឹងគាត់នៅជាមួយប្តីដែលទៀមទាលើសល្បត់ហ្នឹងណាជីវិតរបស់គាត់គឺវេទនាទៅគាត់ស្គមទៅសុំអីដង្ហើមក៏ពិបាកដកដែរ 이 율법이라는 남편과는 함께 살면서 열매를 맺을 수 없기 때문에 그래서 율법이라는 남편으로부터 탈출해야 살 수 있습니다. ចឹងដោយសារតែយើងបើយើងរស់នៅជាមួយនឹងប្តីដែលជាក្រឹតវិន័យយើងអត់អាចបង្កើតផលបានទេអញ្ចឹងបើសិនយើងចង់រស់ត្រាតែយើងរត់គេចពីប្តីហ្នឹង 이 여자 주인공은 남편이 죽어야지만 그 자유롭게 되고 또 다른 남자에게 시집을 갈 수 있다는 거죠. យើងមានន័យថាស្ត្រីហ្នឹងបើសិនជាគាត់ចង់រួចផុតពីប្តីហ្នឹងរួចតែប្តីគាត់ស្លាប់ទៅគាត់អាចទៅរៀបការជាមួយអ្នកផ្សេងទៀត 네, 7장 3절 말씀. យើងមើលខទី3មែនជួយអានខទី3មួយ ដូច្នេះបាននាងរស់នៅជាមួយបុរសម្នាក់ទៀតតើពេលប្តីនៅរស់នោះនាងមានឈ្មោះថាជាស្រីផាត់ក្បត់ប៉ុន្តែបើប្តីរបស់នាងស្លាប់នាងរួចពីច្បាប់នោះហើយទោះបើនាងរៀបការនឹងបុរសម្នាក់ទៀតក៏នាងមិនមានឈ្មោះថាផាត់ក្បត់ដែរ 예, 남편이 죽어야지만 여자가 남편으로부터 벗어날 수 있는 유일한 길입니다. មានតែផ្លូវមួយក៏ដែលមនុស្សស្រីអាចចាក់ចេញពីប្តីហ្នឹងបានគឺថាប្តីគាត់ស្លាប់ 그런데 율법이라는 남편은 죽지 않아요. ក៏ប៉ុន្តែប្តីដែលជាក្រឹតវិន័យហ្នឹងមិនស្លាប់ជាដាច់ខាត
여러분, 하나님께서 우리에게 주신 이 율법, 양심, 이것은 좋은 것입니다. 우리 서로를 잘 지키고 예, 보호해주는 좋은 겁니다. បងប្អូនគ្នាតាមពិតក្រឹតវិន័យបញ្ញាចិត្តសតិសម្បញ្ញាដែលព្រះអង្គប្រទានឲ្យយើងគឺជារបស់ល្អគឺជារបស់ដែលឲ្យយើងចេះគោរពវាចេះរស់នៅក្នុងជីវិតមួយដែលល្អតាមរយៈវា 여러분, 교통신호등이 있는데 이게 막 빨리 가고 싶은데 빨간불 켜지면 못 가잖아요. 이게 나쁜 거예요? 아닙니다. 잘 지킬 때 우리가 안전하고 예, 좋은 겁니다. វាដូចគ្នាដូចភ្លើងសញ្ញាចរាចរណ៍អញ្ចឹងពេលដែលយើងចង់ទៅលឿនក៏ប៉ុន្តែពេលដែលវាភ្លើងក្រហមយើងអាចទៅបានទេយើងត្រូវទ្រាំអញ្ចឹងមិនមែនមានន័យថាវាមិនល្អទេលុះតែវាល្អហើយលុះតែយើងគោរពវាបានល្អទើបយើងអាចរស់នៅបានស្រួល 그러면 율법이 영원히 사라지지 않는다면 우리는 이제 어떻게 해야 될까요? អញ្ចឹងសួរថាបើសិនជាលោកប្តីជាក្រឹតវិន័យនឹងអត់ស្លាប់សោះអញ្ចឹងតើយើងទៅធ្វើម៉េចដើម្បីឲ្យរួចពីក្រឹតវិន័យហ្នឹង 남편이 죽지 않는다면 해결 방법이 하나 있는데 아내가 죽는 겁니다. បើប្តីមិនស្លាប់យើងមានមធ្យោបាយមួយគឺប្រពន្ធនឹងស្លាប់វិញ 영화에서 여자 주인공은 남편에게서 벗어나기 위해서 이제 물에 빠진 죽은 것처럼 그렇게 연기를 합니다. នៅក្នុងរឿងហ្នឹងគឺថានៅតួស្រីហ្នឹងដើម្បីអាចរួចខ្លួនពីប្តីនឹងបានគឺគាត់ធ្វើពុតជាឡងទឹកស្លាប់ 남편은 이제 여자가 정말 물에 빠져서 이제 죽은 줄 알고 이제 시체는 찾지 못하고 장사를 치러줍니다. អញ្ចឹងប្តីគាត់ស្មានតែប្រពន្ធនឹងស្លាប់មែនតែនដោយរកអត់ឃើញសាកសពព្រោះស្លាប់ឡងទឹកអញ្ចឹងហើយគាត់ក៏បានធ្វើពិធីបុណ្យសពឲ្យប្រពន្ធ 아내는 그렇게 해서 남편의 그 소나기로부터 벗어나죠. អញ្ចឹងហើយប្រពន្ធនឹងក៏បានរួចផុតពីកណ្ដាប់ដៃរបស់ប្តីនឹងតាមរយៈវិធីកាត់ហ្នឹងឯង 이처럼 우리도 율법에 대해서 자기 자신이 죽어야 합니다. អញ្ចឹងដូចគ្នាអញ្ចឹងដើម្បីឲ្យយើងអាចរួចពីក្រឹតវិន័យជាប្តីក្រឹតវិន័យហ្នឹងបានរួចថាយើងស្លាប់ 여기에서 예수님이 십자가에서 못 박히신 이유가 하나 나옵니다. អញ្ចឹងកន្លែងហ្នឹងគឺមានមូលហេតុមួយដែលព្រះយេស៊ូវត្រូវសគត់លើឈើឆ្កាងគឺត្រង់ហ្នឹងឯង 7장 4절 យើងមើលខទី3បងប្អូនអើយអ្នករាល់គ្នាក៏បានស្លាប់ខាងឯក្រឹតវិន័យដោយសារព្រះកាយរបស់ព្រះគ្រីស្ទ 율법은 자기 규칙대로 행하지 못하는 자들을 향해서 정죄하는 그런 사형을 판결을 내립니다. អញ្ចឹងក្រឹតវិន័យគេវានឹងដាក់ទោសអ្នកដែលមិនអាចធ្វើតាមការកំណត់របស់វាបាន 그러므로 우리는 이제 율법을 다 지키지 못하기 때문에 추고마땅한 존재들이죠. អញ្ចឹងហើយដោយសារតែយើងអាចគោរពតាមក្រឹតវិន័យទាំងអស់បានទេអញ្ចឹងហើយចុងក្រោយគឺយើងត្រូវស្លាប់ដោយសារក្រឹតវិន័យថ្កោលទោសយើង 그런데 예수님께서 자신의 몸으로 모든 율법을 다 지키셨고 죄가 없으신데도 율법 아래에서 죽으셨습니다. ក៏ប៉ុន្តែសម្រាប់ព្រះគ្រីស្ទវិញព្រះអង្គបានយកខ្លួនកាយរូបកាយរបស់ព្រះអង្គទាំងមូលទៅគ្រប់តាមក្រឹតវិន័យទាំងអស់ហើយព្រះអង្គបានសគត់នៅក្រោមក្រឹតវិន័យផងដែរ 예수님은 바로 우리를 위해서 대신 십자가에서 죽으신 것입니다. អញ្ចឹងហើយគឺព្រះអង្គសគត់លើឈើឆ្កាងជំនួសពួកយើងទាំងអស់គ្នានឹងឯង 그래서 예수님 안에서 우리는 이제 율법에 대해서 죽은 거예요. អញ្ចឹងហើយនៅក្នុងព្រះគ្រីស្ទយើងបានស្លាប់រួចពីក្រឹតវិន័យហើយ 우리는 이제 그리스도 안에서 이미 율법으로부터 사형 판결을 받고 사형 집행이 끝난 존재들입니다. អញ្ចឹងយើងគឺជាមនុស្សម្នាក់គឺជាសភាវៈមួយដែលគេបានទទួលការកាត់ទោសថាកាត់ក្តីថាយើងនឹងបានរួចអំពីក្រឹតវិន័យហើយយើងបានស្លាប់ខាងក្រឹតវិន័យហើយ 그러므로 우리는 이제 더 이상 율법의 지배 아래 있지 않는 것입니다. អញ្ចឹងដោយសារយើងស្លាប់ខាងក្រឹតវិន័យហើយអញ្ចឹងក្រឹតវិន័យអត់អាចគ្រប់គ្រងយើងបានទៀតទេ 여자 주인공이 물속에 빠져 죽은 것처럼 된 것이고요. គឺដូចគ្នានឹងដូចនៅក្នុងរឿងហ្នឹងដែលតួស្រីហ្នឹងគាត់បានស្លាប់នៅក្នុងសុបទឹកអញ្ចឹង 그 여자는 이제 새로운 신분으로 이제 변장을 해서 다른 곳으로 떠나갑니다. អញ្ចឹងតួស្រីហ្នឹងគាត់ធ្វើពុតស្លាប់ហើយគាត់បានឡើងមកហើយគាត់បានបដូរអត្តសញ្ញាណរបស់គាត់ទៅកន្លែងផ្សេងរស់នៅក្នុងអត្តសញ្ញាណថ្មីមួយ 그리고 정말 자기가 사랑하고 자기를 사랑해주는 다른 남자를 만나서 행복하게 살아갑니다. ហើយបន្ទាប់មកគាត់ក៏បានទៅជួបមនុស្សប្រុសម្នាក់ដែលមនុស្សប្រុសហ្នឹងក៏ស្រឡាញ់គាត់ក៏ស្រឡាញ់មនុស្សប្រុសហ្នឹងហើយគាត់បានរស់នៅដោយមានសុភមង្គល 우리가 율법 아래에서 죽어야만 율법의 지배에서 벗어날 수 있다라는 것입니다. អញ្ចឹងមានន័យថាលុះតែយើងស្លាប់នៅខាងឯក្រឹតវិន័យ
អញ្ចឹងទើបយើងអាចរួចពីអំណាចនៃក្រឹតវិន័យបាន 율법은 더 이상 우리의 남편이 아닙니다. អញ្ចឹងពេលហ្នឹងក្រឹតវិន័យឡើងជាប្តីរបស់យើងទៀតហើយ 이제 우리는 율법의 그 까다로운 정죄에서 벗어난 것입니다. គឺមានន័យថាយើងបានរួចផុតពីការថ្កោលទោសដ៏តឹងតែងរបស់ក្រឹតវិន័យហើយ 네, 그래서 세 번째 우리가 예수님에게로 나가야만 우리가 열매를 맺을 수가 있습니다. អញ្ចឹងនៅពេលហ្នឹងចំណុចទី3ថាយើងនោះតែយើងនៅជាប់ជាមួយនឹងព្រះយេស៊ូវទើបយើងអាចបង្កើតផលបាន 하나님께서 우리로 하여금 마음껏 죄를 지으면서 살라고 우리를 율법에서 자유하게 하신 것일까요? អញ្ចឹងសួរថាព្រះអង្គឲ្យយើងបានរួចពីក្រឹតវិន័យដើម្បីឲ្យយើងធ្វើអ្វីតាមអំពើចិត្តយើងប្រព្រឹត្តអំពើបាបតាមអំពើចិត្តឬ 아닙니다. មិនមែនអញ្ចឹងទេ 네, 율법 말고 다른 남편, 즉 그리스도에게로 시집가서 열매를 맺게 하려고 하신 것입니다. អញ្ចឹងព្រះអង្គឲ្យយើងរួចពីប្តីជាក្រឹតវិន័យហ្នឹងគឺដើម្បីឲ្យយើងនឹងបានទៅរៀបការនឹងប្តីថ្មីគឺព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យយើងបង្កើតផលនៅក្នុងព្រះអង្គ 네, 7장 4절. ខទី4សូមអ្នកណាជួយអាន ដើម្បីឲ្យអ្នករាល់គ្នាទៅជាប់នឹងម្នាក់ទៀតគឺជាប់នឹងព្រះបង្ក ព្រះអ ព្រះ ង្គ អង្គដែលមានព្រះជន្មរស់ពីស្លាប់ឡើងវិញដើម្បីបង្កើតផលថ្វាយព្រះ 네, 우리가 어떻게 해야 우리를 우리의 주인이신 하나님께 드려서 거룩함에 이르는 열매를 맺을 수 있는 것일까요? អញ្ចឹងសួរថាតើយើងត្រូវធ្វើម៉េចទើបយើងអាចបង្កើតជាផលដែលជាសេចក្តីសុចរិតសម្រាប់ថ្វាយព្រះជាម្ចាស់ដែលជាម្ចាស់របស់យើង 율법이라는 남편을 따라가서 안 됩니다. អញ្ចឹងបើសិនជាយើងចង់បង្កើតផលយើងមិនអាចដើរយើងមិនត្រូវដើរតាមក្រឹតវិន័យដែលជាប្តីហ្នឹងទេ 네, 오직 우리를 위해서 죽으시고 또 부활하신 예수 그리스도를 따라가야만 우리가 믿음의 열매, 신앙의 열매를 맺을 수가 있습니다. លុះតែមានតែយើងដើរតាមព្រះយេស៊ូវគ្រីស្ទដែលទ្រង់បានសង្កត់នឹងរស់ឡើងវិញដើម្បីយើងទេទើបយើងអាចបង្កើតផលថ្វាយព្រះជាម្ចាស់បាន 아까도 얘기했지만 우리가 이것을 꼭 기억해야 됩니다. គឺយើងនិយាយមិញហ្នឹងហើយដែរគឺយើងត្រូវតែចាំចំណុចហ្នឹងឲ្យច្បាស់ 예수님은 분명하게 우리를 율법으로부터 자유롭게 해주셨습니다. គឺច្បាស់ណាស់គឺព្រះយេស៊ូវបានឲ្យយើងបានជួយយើងឲ្យរួចផុតពីក្រឹតវិន័យហើយ 예수님은 우리를 율법에 대해서 죽게 하셨습니다. គឺព្រះអង្គបានធ្វើឲ្យយើងសង្កត់យើងស្លាប់ខាងឯក្រឹតវិន័យ 그런데 우리가 예수님을 믿고 나서 다시 율법이라는 남편에게로 돌아가셔야 되겠습니까? ចុងបើសិនជាព្រះអង្គបានជួយយើងដល់ប៉ុណ្្នឹងហើយយើងបានរស់នៅជាមួយព្រះអង្គយើងបានជឿព្រះអង្គហើយយើងត្រូវត្រឡប់ទៅខាងប្តីជាក្រឹតវិន័យហ្នឹងទៀតបានដែរ 예수님을 믿기 전이나 예수님을 믿은 이후나 율법은 여전히 열매를 맺을 수 있게 하지 못합니다. មិនថាមុនពេលយើងជឿព្រះយេស៊ូវឬក៏ក្រោយពេលយើងជឿព្រះយេស៊ូវទេក្រឹតវិន័យមិនអាចជួយឲ្យយើងបង្កើតបានផលអីឲ្យព្រះជាម្ចាស់ឡើយ 오히려 율법은 뭐뭐 하지 마. 그러면 우리 마음속에서는 막 더 하고 싶은 마음이 일어나요. ផ្ទុយទៅវិញពេលដែលក្រឹតវិន័យនិយាយថាអូយកុំធ្វើអីមួយតាមពិតក្នុងចិត្តយើងនឹងមានចិត្តប្រឆាំងឲ្យចង់ក្រឹតតែចង់ធ្វើវាទៀត 예, 죄의 정욕이 우리 몸에 일어나서 죄를 짓게 만듭니다. គឺក្រឹតវិន័យធ្វើឲ្យចិត្តបំណងប្រាថ្នាខាងការប្រព្រឹត្តអំពើបាបហ្នឹងកើតឡើងនៅក្នុងចិត្តយើងធ្វើឲ្យយើងរឹតតែចង់បង្កើតចង់ប្រព្រឹត្តអំពើបាបថែមទៀត 예, 7장 5절. ខទី5មានជួយខទី5មួយ បត់យើងនៅខាងសាច់ឈាមនៅឡើយនោះសេចក្តីបងប្រាថ្នារបស់បាបដែលជំរុញដោយក្រឹតវិន័យបានធ្វើសកម្មភាពនៅក្នុងអវយវៈរបស់យើងដើម្បីបង្កើតផលផ្លែសេចក្តីស្លាប់ មែន 예, 인간의 문제는 우리 욕심에 있습니다. សម្រាប់បញ្ហារបស់មនុស្សយើងណាគឺបញ្ហានៅលើសាច់ឈាម 우리 욕심은 율법 때문에 착해질 수 있는 그런 존재가 아닙니다. សាច់ឈាមរបស់យើងហ្នឹងណាវាមិនអាចខ្លាចជារបស់ល្អខ្លាចជាមានចិត្តល្អដោយសារក្រឹតវិន័យនោះទេ 누가 뭐뭐 하지 마 하면 우리는 더 하고 싶은 것처럼 우리 몸은 율법으로 인해서 죄를 더 짓게 됩니다. ចឹងដូចចិត្តយើងដែលថាឲ្យតែគេអត់ចង់គេនិយាយថាអត់ឲ្យធ្វើអីមួយយើងរត់តែចង់ធ្វើហ្នឹងគឺដូចគ្នាក្រឹតវិន័យធ្វើឲ្យយើងរត់តែចង់ប្រព្រឹត្តអំពើបាប 어떤 율법이나 또 도덕을 마치 액세서리처럼 즉 다른 사람들에게 보여주려고 그렇게 살아가는 사람들이 있습니다. គឺមានមនុស្សដែលគាត់យកក្រឹតវិន័យយកក្រមសីលធម៌យកមកតុបតែងខ្លួនហាក់ដូចជាគ្រឿងអលង្ការតុបតែងខ្លួនរបស់គាត់ដើម្បីឲ្យអ្នកដទៃឃើញគាត់ថាគាត់នឹងល្អ 네, 우리가 그 사람들의 그런 모습만 보면 정말 대단해 보입니다. មិនដល់ពេលចឹងហើយពេលយើងឃើញសម្បកក្រៅរបស់ពួកគេយើងគិតថាអូពួកគេអស្ចារ្យ
하지만 그들도 사람들이 보지 않는 곳에서는 수많은 죄를 짓습니다. ក៏ប៉ុន្តែតាមគាត់ពួកគាត់ទាំងអស់គ្នានឹងនៅកន្លែងដែលមនុស្សមើលមិនឃើញនៅក្នុងចិត្តរបស់គាត់ក៏ប្រព្រឹត្តអំពើបាបច្រើនណាស់ដែរ 그래서 하나님은 우리를 율법으로부터 해방시키기 위해서 우리를 예수님께 시집을 가게 하신 것입니다. អញ្ចឹងហើយដើម្បីឲ្យពួកយើងបានរួចពីប្តីក្រឹតវិន័យនឹងព្រះជាម្ចាស់បានឲ្យយើងទៅរៀបការជាមួយនឹងព្រះគ្រីស្ទវិញ 그래서 우리는 영의 새로운 길을 가야 하는 것입니다. អញ្ចឹងហើយដោយសារយើងបានរៀបការជាមួយនឹងព្រះអង្គហើយអញ្ចឹងយើងត្រូវទៅដើរតាមផ្លូវនៃវិញ្ញាណថ្មី 네, 7장 6절. យើងមើលខទី6ឥឡូវនេះយើងបានរួចពីក្រឹតវិន័យហើយគឺស្រាប់ខាងឯការដែលបានគុំខាំងយើងដើម្បីឲ្យយើងគោរពបម្រើតាមរបៀបថ្មីរបស់ព្រះវិញ្ញាណវិញមិនមែនតាមរបៀបចាស់របស់គម្ពីរវិន័យឡើយ 네, 바울은 율법에서 벗어나 영의 새로운 것으로 섬겨야 한다라고 말씀했습니다. អញ្ចឹងលោកពោលក៏បាននិយាយថាយើងត្រូវតែរួចពីយើងបានស្រាប់ខាងឯសេចក្តីគុំខាំងហើយដើម្បីឲ្យយើងបានបម្រើរបៀបថ្មីរបស់ព្រះវិញ្ញាណវិញ 네, 영의 새로운 것은 바로 성령의 새로운 것을 말합니다. អញ្ចឹងរបៀបថ្មីនៅក្នុងព្រះវិញ្ញាណហ្នឹងគឺមានន័យថារបស់ថ្មីរបៀបថ្មីនៃព្រះវិញ្ញាណបរិសុទ្ធ 네, 하나님은 예수님을 믿고 또 의롭다함을 입은 사람들에게 성령님을 보내주셨습니다. អញ្ចឹងព្រះជាម្ចាស់បានប្រទានព្រះវិញ្ញាណបរិសុទ្ធដល់អ្នកដែលបានជឿហើយអ្នកដែលត្រូវបានព្រះអង្គរាប់ជាសុចរិត 네, 성령님은 우리로 하여금 생명이신 예수님을 알게 하시고 믿게 해주십니다. អញ្ចឹងព្រះវិញ្ញាណបរិសុទ្ធបានមកក្នុងខ្លួនយើងព្រះអង្គបានជួយធ្វើឲ្យយើងបានជឿព្រះយេស៊ូវគ្រីស្ទបានស្គាល់ព្រះយេស៊ូវគ្រីស្ទឲ្យជាជីវិតរបស់យើង 즉 성령님은 우리의 손을 잡고 예수님께로 이끌어 주시는 분입니다. អញ្ចឹងមានន័យថាព្រះវិញ្ញាណបរិសុទ្ធគឺជាអ្នកដែលដឹកដៃយើងដើម្បីឲ្យយើងទៅបានជួបព្រះយេស៊ូវ 예, 율법을 통해서 우리가 예수님께 나가는 것이 아니라 성령님을 통해서 우리가 예수님께로 나아가고 예수님을 섬길 수가 있습니다. អញ្ចឹងយើងបានទៅកាន់ព្រះយេស៊ូវមិនមែនដោយសារតែក្រឹតវិន័យទេគឺព្រះវិញ្ញាណបរិសុទ្ធទេជាអ្នកដឹកនាំយើងទៅកាន់ព្រះយេស៊ូវហើយដឹកនាំយើងឲ្យយើងបម្រើព្រះអង្គ 이것은 바로 성령님이 우리를 그리스도에게로 인도한다, 즉 시집 보낸다라는 것이죠. អញ្ចឹងហើយបាទគឺយើងនិយាយមួយយ៉ាងទៀតថាគឺព្រះវិញ្ញាណបរិសុទ្ធបានឲ្យយើងទៅកាន់ព្រះយេស៊ូវបានឲ្យយើងរៀបការជាមួយនឹងព្រះយេស៊ូវ 그러면 우리는 더 이상 이 성경을 볼 때 문자대로 그냥 그 율법대로만 보지 않습니다. អញ្ចឹងហើយនៅពេលដែលយើងដឹងពីអត្តសញ្ញាណយើងដឹងពីស្ថានភាពទាំងអស់នេះពេលដែលយើងអានព្រះគម្ពីរយើងអានវាគ្រាន់តែចាត់ទុកវាដូចជាក្រឹតវិន័យមួយទេ 네, 성령님은 우리가 성경을 볼 때 생명이신 예수님께로 우리를 인도하시고 그걸 알게 하십니다. អញ្ចឹងគឺព្រះវិញ្ញាណបរិសុទ្ធដឹកនាំយើងនៅពេលយើងអានគម្ពីរព្រះវិញ្ញាណបរិសុទ្ធដឹកនាំយើងឲ្យយើងស្គាល់ព្រះយេស៊ូវគ្រីស្ទដែលជាជីវិត 네, 성령님은 우리가 성경을 읽을 때 예수님을 더 알게 하시고 더 사랑하게 하시고 닮아가게 합니다. អញ្ចឹងនៅពេលយើងអានព្រះគម្ពីរយើងរៀនពីព្រះគម្ពីរព្រះវិញ្ញាណបរិសុទ្ធដឹកនាំយើងឲ្យយើងរឹតតែស្គាល់ព្រះអង្គរឹតតែស្រឡាញ់ព្រះយេស៊ូវរឹតតែចង់ខ្លាចចង់ត្រាប់តាមព្រះអង្គទៀត 예, 마지막으로 우리 새 남편 예수님과 그리고 전 남편 율법의 차이에 대해서 알아보겠습니다. ចុងក្រោយយើងនឹងមកវិភាគមើលថាពីភាពខុសគ្នារវាងប្តីចាស់ដែលជាក្រឹតវិន័យហើយនឹងប្តីថ្មីដែលជាព្រះយេស៊ូវ 예, 새 남편이신 예수님이 더 거룩하고 고상합니다. អញ្ចឹងប្តីថ្មីដែលជាព្រះយេស៊ូវនឹងគឺព្រះអង្គគឺបរិសុទ្ធហើយនឹងថ្លៃថ្នូរជាង 예, 전 남편 즉 율법은 살인하면 죄다라고 말하죠. សម្រាប់ប្តីចាស់ដែលជាក្រឹតវិន័យហ្នឹងបើសិនយើងសម្រាប់មនុស្សគេថាក្រឹតវិន័យថាវាជាអំពើបាប 그런데 새 남편이신 예수님은 다른 사람을 미워만 해도 살인하는 것이다라고 말씀합니다. ក៏ប៉ុន្តែសម្រាប់ក្រឹតវិន័យសម្រាប់ព្រះយេស៊ូវគ្រីស្ទវិញព្រះអង្គនិយាយថាសូម្បីតែយើងមានចិត្តស្អប់នរណាម្នាក់ហ្នឹងនឹងក៏ជាការសម្លាប់មនុស្សវាក៏ជាអំពើបាបដែរ 예수님은 다른 여자를 보고 나쁜 마음을 먹는 것만으로도 가늠한 것이다라고 말씀하셨죠. ចុះព្រះអង្គព្រះយេស៊ូវសូម្បីតែយើងមនុស្សប្រុសពេលតែឃើញមនុស្សស្រីមានចិត្តមួយចង់មានចិត្តគិតមិនល្អចំពោះមនុស្សស្រីហ្នឹងព្រះអង្គក៏ចាត់ទុកវាជាការផិតក្បត់ដែរ 예, 새 남편이신 예수님은 마음으로부터 벌써 그렇게 고상하신 분이십니다. ចឹងប្តីថ្មីរបស់យើងដែលជាព្រះយេស៊ូវហ្នឹងគឺព្រះハតេរបស់ព្រះអង្គគឺបរិសុទ្ធហើយនឹងថ្លៃថ្នូរណាស់
예, 새 남편이신 예수님은 전 남편보다 훨씬 아름답고 고상하고 눈부시게 빛나시는 분입니다. អញ្ចឹងប្តីថ្មីរបស់យើងគឺថាស្រស់ស្អាតបំផុតព្រះអង្គស្រស់ស្អាតផងព្រះអង្គស្រស់ស្អាតព្រះអង្គថ្លៃថ្នូរហើយព្រះអង្គគឺជាព្រះដែលពេញដោយពន្លឺ 두 번째 새 남편은 마음이 너그럽고 은혜롭습니다. ហើយចំណុចទី2របស់ប្តីថ្មីគឺព្រះយេស៊ូវនឹងគឺព្រះអង្គមានចិត្តទូលាយហើយនឹងមានគុណច្រើន 예, 전 남편 율법은 옳기는 하지만 맨날 꾸짖고 비난만 하죠. 잘못하면 안 되죠. សម្រាប់ប្តីចាស់ដែលជាក្រឹតវិន័យហ្នឹងណាគឺគាត់និយាយត្រូវមែនក៏ប៉ុន្តែមួយថ្ងៃគាត់បន្ទោសមួយថ្ងៃគាត់ទីស្ទៀនគាត់ស្ដីបន្ទោសរហូត 그러나 새 남편이신 예수님은 우리가 저지르는 그런 실수를 용서해 주십니다. ក៏ប៉ុន្តែសម្រាប់ប្តីថ្មីវិញព្រះអង្គលើកឡើងទោសរាល់កំហុសដែលយើងបានធ្វើ 우리를 정죄하지 않고 오히려 자신의 죽음을 통해서 우리의 실수를 담당하시고 용서해 주십니다. ព្រះអង្គអត់ថ្កោលទោសយើងទេព្រះអង្គបានលើកឡើងទោសយើងគឺដើម្បីបានលើកឡើងទោសឲ្យយើងព្រះអង្គសុខចិត្តសុគតដោយខ្លួនឯង 예, 세 번째는 전 남편은 무서웠습니다. 미웠는데 새 남편은 사랑스럽고 감사합니다. ចំណុចទី3គឺថាប្តីចាស់ដែលជាក្រឹតវិន័យហ្នឹងណាគឺគួរឲ្យខ្លាចហើយគួរឲ្យស្អប់ណាស់ក៏ប៉ុន្តែប្តីថ្មីគឺគួរឲ្យស្រឡាញ់ហើយគួរឲ្យអរគុណ 율법은 하는 말이 다 옳지만 호감이 안 가죠. ក្រឹតវិន័យសម្ដីរបស់ក្រឹតវិន័យពាក្យគឺវាត្រូវទាំងអស់ក៏ប៉ុន្តែវាអត់គួរឲ្យចង់ស្ដាប់ទេ 그러나 새 남편은 마음으로부터 이렇게 사모하는 마음이 있습니다. ក៏ប៉ុន្តែសម្រាប់ប្តីថ្មីវិញគឺដួងចិត្តរបស់ព្រះអង្គគឺពេញដោយក្តីស្រឡាញ់ 예수님을 향해서는 사랑하는 마음이 있기 때문에 항상 예수님과 함께 있고 싶어집니다. ជាងដោយសារតែព្រះអង្គមានចិត្តនៃក្តីស្រឡាញ់អញ្ចឹងយើងតែងតែមានចិត្តចង់នៅក្បែរព្រះអង្គយើងព្រោះតែក្តីស្រឡាញ់នឹងឯង 예수님과 늘 교제하고 싶고 또 그분과 깊은 사랑을 나누고 싶어지는 거죠. អញ្ចឹងហើយបានជាយើងហត់តែមានចិត្តចង់ប្រកបគ្នាជាមួយនឹងព្រះអង្គរត់តែចង់ចែកចាយនៃក្តីស្រឡាញ់ដល់ជ្រាលជ្រៅនឹងជាមួយព្រះអង្គបន្ថែមទៀត 네 번째 전 남편은 그 말이 잔소리처럼 들리지만 새 남편의 말과 행동은 닮고 싶습니다. ចំណុចទី4គឺថាប្តីចាស់របស់យើងនឹងសម្ដីរបស់ប្តីចាស់នឹងដូចពាក្យរអ៊ូរទាំអញ្ចឹងធ្វើឲ្យយើងធន់ទ្រាំក៏ប៉ុន្តែសម្ដីរបស់ប្តីថ្មីធ្វើឲ្យយើងចង់ធ្វើត្រាប់តាម 예수님을 사랑하기 때문에 예수님과 더 깊은 교제를 나누고 싶고 예수님을 더 닮아가는 거죠. ចឹងដោយសារតែយើងស្រឡាញ់ព្រះយេស៊ូវអញ្ចឹងហើយបើយើងរត់តែចង់ប្រកបគ្នាជាមួយនឹងព្រះអង្គចង់មានទំនាក់ទំនងល្អជាមួយព្រះអង្គហើយរត់តែចង់ធ្វើត្រាប់តាមព្រះអង្គ 그래서 우리가 점점 더 예수님을 하나님을 닮아가는 그런 형상의 사람이 돼가는 것입니다. អញ្ចឹងហើយបានជាយើងខ្លាចជាមនុស្សសន្តានថ្មីមួយដែលរត់តែដូចព្រះអង្គទៅ 우리가 새 남편이신 예수님을 통해서 우리가 신앙의 열매를 풍성하게 맺기를 예수님의 이름으로 축복합니다. ខ្ញុំសូមជូនពរទាំងអស់គ្នាបានបង្កើតផលផ្លែជាច្រើនតាមរយៈព្រះយេស៊ូវដែលជាប្តីថ្មីរបស់យើង 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님, 우리가 예수 그리스도를 믿음으로 구원을 받았습니다. ព្រះបិតាពួកយើងបានទទួលបានសេចក្តីសង្គ្រោះតាមរយៈការជឿលើព្រះយេស៊ូវគ្រីស្ទ 하나님, 우리가 다시 율법으로 돌아가지 않도록 우리를 붙잡아 주시옵소서. បិតាសូមព្រះអង្គបានចាប់ពួកយើងជាប់កុំឲ្យពួកយើងត្រឡប់ទៅកាន់ក្រឹតវិន័យវិញ 우리가 예수님을 따라갈 때, 성령님을 따라갈 때 참된 생명의 길에 도착할 수 있습니다. នៅពេលដែលពួកយើងដើរតាមព្រះវិញ្ញាណបរិសុទ្ធដើរតាមព្រះយេស៊ូវពួកយើងនឹងអាចទៅកាន់ផ្លូវនៃជីវិតពិតប្រាកដ 우리의 힘으로는 율법을 완성할 수 없음을 깨닫게 하시고 សូមព្រះអង្គបានជួយឲ្យពួកយើងបានដឹងថាកម្លាំងរបស់យើងមិនអាចធ្វើឲ្យយើងយកឈ្នះក្រឹតវិន័យឡើយ 날마다 예수 그리스도만을 바라보며 살아가게 하옵소서. សូមជួយឲ្យពួកយើងបានសម្លឹងទៅកាន់ព្រះយេស៊ូវជារៀងរាល់ថ្ងៃនិងរស់នៅក្នុងជីវិតបែបនោះ 하나님, 우리로 하여금 하루하루를 성령 안에서 살아가게 하여 주옵소서. បិតាសូមជួយឲ្យពួកយើងបានរស់នៅក្នុងព្រះវិញ្ញាណបរិសុទ្ធជារៀងរាល់ថ្ងៃ 성령님과 동행하게 하시고 성령의 인도함을 받게 하여 주옵소서. សូមព្រះអង្គគង់នៅជាមួយសូមឲ្យពួកយើងបានដើរនៅក្នុងផ្លូវនៃព្រះវិញ្ញាណបរិសុទ្ធដឹកនាំ 예수님의 이름으로 기도합니다. សូមថ្វាយការអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. អាមែន 네.